สำหรับชีวิตบ้านยังกระทายยังตัวไปจับดามทอดยังยังใบติงเต้ไตรพอร์ตปวดใจยังก็มีเสกเถื่อแกเผลอจานให้น้ำมวยที่วีก็บอกบาทตกได้โยตตามครูนเองจังนะแต่สำหรับแม่ต้องอ้อคณีได้มีหนุ่มไรก้าหรือก็จำใบเตยแต่ติงในนี้ยังหนุ่มปรับแม่ต้องอ้อคณีปีระบีบในการเรื่องไตรพอร์ตสมาคมมากันวิดีโอทำไมในนี้ยังในยามปีไตรพอร์ตโดยบ้านเคยแนะนำวิดีโอจังทั้งไงนี้ยื่นในจุดนี้จะมีวิดีโอทำไมคือการเจอหรือการติงไตรพอร์ตใต้บาร์เซนจะเนี่ยบ้านมือวิดีโอจะระบายย้อมสอบบ้านใหญ่ท่าการติงไตรพอร์ตในสมัยนั้นทอดบ่งวิออฟเซอร์จำใบหรือก็ออฟเซอร์สำคัญประมาณตีบันนั้นเราจะตอนมือวิดีโอนึงตีนั่นเราเนี่ยจุดลิงก์ทางเลือกนำไปโจทย์แต่มือวิดีโอหนึ่งของได้แล้วยื่นยามปีเนี่ยดำมีนำเรือก้าหรือก่อนเนี่ยเติร์ดแต่ติงไตรพอร์ตเป็นตายื่นกลัวเจอเรื่องอย่างไม่เอาเติร์ดในการทอดระบายยื่นบาร์เซนยื่นពួកការរើសត្រៃផតវាយើងចែកជា2យើងការថតវីដេអូហើយនិងការថតសម្រាប់អញ្ចឹងយើងត្រូវតែរើសឲ្យត្រូវបើយើងរើសអត់ត្រូវទេយើងទិញត្រៃផតមកចាត់ទុកថាគឺអត់សូវបានផលប្រយោជន៍ប្រមាណទេអញ្ចឹងទី1ការជ្រើសត្រៃផតគឺយើងត្រូវជ្រើសយកក្បាលរបស់ត្រៃផតជាមុនសិនយើងសួរថាតើយើងជ្រើសក្បាលត្រៃផតបែបម៉េចក្បាលត្រៃផតគឺចែកជា2គឺតាមដែលខ្ញុំដឹងហើយខ្ញុំធ្លាប់ទិញគឺមួយសម្រាប់ថតវីដេអូមួយទៀតសម្រាប់ថតរូបស្លឹកគឺក្បាលដែលថតរូបស្លឹកភាគច្រើនគឺយើងរ៉ូតេតបានច្រើនមុំកាច់ឆ្វេងស្ដាំឬក៏កាច់ឡើងលើចុះខោមឬក៏ vertical ប្រឈរអីបានច្រើនតែសម្រាប់តាក់ទងជាមួយនឹងក្បាល tripod ដែលសម្រាប់ថតវីដេអូគឺភាគច្រើនគឺ smooth គឺ smooth ហើយអត់សូវ rotate បានច្រើនទេតែ smooth ហើយនេះបានជាអញ្ចឹងភាគច្រើនចែពេលដែលយើងថតរូបស្លឹកភាគច្រើនអ្នកដែលថត landscape គឺគាត់ត្រូវការ lock position ឬ lock composition គឺគាត់ត្រូវតែ lock មកអញ្ចឹងក៏អត់ត្រូវការឲ្យវាmovement smooth ទេប៉ុន្តែអ្នកថតវីដេអូអត់អញ្ចឹងទេអ្នកថតវីដេអូភាគច្រើនយើងត្រូវការ movement ដូចជា tilt ឡើងលើចុះក្រោមឬក៏ pan ឆ្វេងpan ស្ដាំអញ្ចឹងក្បាល tripod របស់យើងសម្រាប់ថតវីដេអូគឺត្រូវការ smooth ហើយអបាច់ត្រូវការមានកលាក់ច្រើនដើម្បីកាត់យកមុំទេអញ្ចឹងហ្នឹងយើងជាការរើសទី1យើងត្រូវរើសក្បាល tripod ជាមុនសិនតើយើងរើសយកផ្នែកវីដេអូឬក៏យើងរើសយកផ្នែករូបសន្លឹកទី2តើតើជាមួយនឹងការរើស tripod ខ្ញុំគិតថាអ្នកទាំងអស់គ្នាប្រហែលជាពេលខ្លះទៅយើងអត់ចាប់អារម្មណ៍ទេតែនៅលើក្បាល tripod នីមួយៗ tripod ដែល professional មកឬក៏ tripod ដែលអាចនិយាយបានថាវាយកជាការបានយើងព្យាយាមទិញ tripod ណាដែលមានតម្លាក់ទឹកនៃការមើល level ឬក៏អាចនិយាយបានថាមើលថាតើវាពេលដែលយើង stand tripod នោះទៅវាផ្អៀងឬក៏អត់តែបើ tripod ខ្លះគឺអត់មានទេអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ទិញអ្នកទាំងអស់គ្នាគួរទៅទិញឲ្យ tripod ដែលមានទឹកមើលហ្នឹងមើលលំនឹងហ្នឹងព្រោះដោយសារអញ្ចឹងពេលខ្លះទៅយើងឃើញក្នុង screen camera យើងឃើញថាច្បាស់ឬក៏ច្បាស់ហើយវាឃើញមានអារម្មណ៍ថាអត់ផ្អៀងទេប៉ុន្តែដល់ពេលយើងចូលទៅ software វាលំអៀងវាប្រឆាត់វាអីចឹងណាអញ្ចឹងយើងគួរតែទិញអាទឹកនឹងមើលទឹកនៅលើក្បាល tripod ឬក៏នៅក្នុង tripod នឹងមានវាងាយស្រួលដល់យើងក្នុងការមើលយើងអត់ត្រូវការកាច់ចុះឡើងទេហើយពេលច្រើនតាក់ទងជាមួយនឹងក្បាល tripod របស់វីដេអូគឺយើងអាចមូលបានទៀតយើងអាចមូលសេរីបានទៀតបើទោះបីជាយើងដាក់នៅលើកន្លែងដែលខ្ពស់ទៀតមិនក៏ដោយក្បាល tripod នឹងគឺអាចបវលបានមកតែសម្រាប់រូបស្លឹកដូចជាអត់សូវមានទេក្បាលបែបអញ្ចឹងប៉ុន្តែបើសិនជាមាន level នឹងយើងងាយស្រួលមើលយើងងាយស្រួល rotate លើនឹងយកមកអញ្ចឹងណាអញ្ចឹងតើតើជាមួយនឹងទី3គឺទម្ងន់កន្លែងនេះគឺរៀងប្របាក់ឲ្យយើងនិយាយថាវាខុសឬត្រូវតែបើយើងនិយាយទៅ tripod ដែលធ្ងន់ធំវារៀងល្អជាងទូចយើងចេះយើងអាចនិយាយបានថាពេលដែលយើងជាអ្នកថតវីដេអូដូចខ្ញុំអញ្ចឹងខ្ញុំអាជីពជាអ្នកថតវីដេអូអញ្ចឹងភាគច្រើនខ្ញុំ set up equipment ច្រើននៅលើនឹងដូចជាមានទាំង V mount battery វាមានទាំង monitor វាមានអីផ្សេងច្រើនដាក់នៅលើកាមេរ៉ារបស់យើងអញ្ចឹងយើងយកកាមេរ៉ារបស់យើងយកទៅដាក់លើ tripod មកតង់ទៀតបើសិនជា tripod យើងទូចឬស្រាលស្រាលវាអាចនឹង dual វាអាចនឹងអត់សូវទប់លំនឹងបានល្អពេលដែលយើង pan ឬក៏យើង movement វានៅញ័រអញ្ចឹងណាអញ្ចឹង tripod ធំវារៀងល្អជាងតែបើសិនជាអ្នកទាំងអស់គ្នាអត់មានជំរឿអ្នកនរអស់គ្នាត្រូវទិញអាទូចឹងអ្នកនរអស់ព្យាយាមរមមើល tripod ណាដែលមានខាងក្រោមសម្រាប់ជាប់ជាមួយនឹងថង់ខ្សាច់គេហៅថង់ខ្សាច់ថង់ខ្សាច់ទីទៀតខ្ញុំនឹងថតខ្សង់ថង់ខ្សាច់អ្នកនរអស់មើលអាហ្នឹងយើងដាក់នៅក្រោម tripod របស់យើងដើម្បីទប់លំនឹងអញ្ចឹងព្យាយាមរក tripod ណាដែលមានកន្លែងបតោងតោងខ្សាច់ថង់ខ្សាច់នោះបានអញ្ចឹងយើងកុំព្យាយាមទិញ tripod ណាដែលអត់មានពេលដែលយើងចាញ់បាច់ឬយឺក៏យើងហាមយើងទៅកន្លែងដែលអត់មានលំនឹងស្របួលទេវាមានខ្យល់ខ្លាំងវាមានអីយើងអាចយកថង់ខ្សាច់នឹងមកភ្ជាប់ជាមួយនឹង tripod របស់យើង
ធ្វើឲ្យវាមានលំនឹងហើយយើងក៏វាមានទំនុកចិត្តណាហើយថាកាមេរ៉ារបស់យើងវាមានសមត្ថភាពសមត្ថភាពល្អកុំឲ្យខ្លាចខ្សោបបក់ដួលអីចឹងណាអញ្ចឹងនេះគឺជាចំណុចទាំង3ដែលខ្ញុំគិតថាអាចជួយអ្នកទាំងអស់គ្នាបានឲ្យអ្នកទាំងអស់គ្នាទិញ tripod ឲ្យត្រូវនឹងអ្វីដែលអ្នកទាំងអស់គ្នានឹងប្រើបើសិនជាអ្នកទាំងអស់គ្នាទិញឲ្យត្រូវទេអ្នកទាំងអស់គ្នានឹងចំណាយលុយអាចនិយាយបានថាអត់ប្រយោជន៍ក៏ថាបានដែរអរគុណមែនទែនចំពោះការទស្សនាសង្ឃឹមថាជួបគ្នាជាមួយវីដេអូថ្មីអូជប់ចាំទីសិនសម្រាប់អ្នកដែលចូលមើលខ្ញុំឃើញនៅតែដដែលភាគច្រើនសុទ្ធតែអត់បាន subscribe ទេអរគុណមែនទែនចំពោះការ subscribe ហើយបើសិនជាអ្នកទាំងអស់គ្នាទើបតែអ្នកចូលមើលថ្មីអញ្ចឹងជួយចុចម្នាក់មួយមកអរគុណចំពោះការទស្សនាជួបគ្នាជាមួយវីដេអូក្រោយ